ជាមួយនឹងថ្នាក់ដឹកនាំប្រសិទ្ធភាពរដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាទាំងមូលដែលបានបាត់បង់សម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមដែលបានទទួលមរណភាពកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2015កន្លងទៅនេះឯកឧត្តមបេសកជនពិសេសនាយករដ្ឋមន្ត្រីជប៉ុនបានបញ្ជាក់ថាសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមគឺជាអិសរាជជនរបស់កម្ពុជាមួយរូបដែលមានកិច្ចសហប្រតិបត្តិការល្អជាមួយនឹងប្រជាអធិរាជជប៉ុនថ្នាក់ដឹកនាំនិងប្រជាជនជប៉ុនដែលលេខពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឯកឧត្តមបានបញ្ជាក់ថាជប៉ុននឹងជំរុញឲ្យអ្នកវិនិយោគជប៉ុនមកកម្ពុជាកាន់តែច្រើនថែមទៀតឯកឧត្តមបញ្ជាក់ទៀតថានៅពេលខាងមុខនេះប្រទេសជប៉ុននឹងទទួលរៀបចំកិច្ចប្រជុំមួយស្ដីអំពីបញ្ហាទន្លេមេគង្គហើយសម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងអញ្ជើញចូលរួមនិងមានសំណើមួយចំនួនរបស់កម្ពុជាដាក់ជូនឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនផងដែរជាមួយនឹងការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះគណៈប្រតិភូជប៉ុនដែលបានចូលរួមរំលែកទុក្ខចំពោះការទទួលមរណភាពរបស់សម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមនោះសម្ដេចវិបុលសេនាភក្តីសៃឈុំមានប្រសាសន៍វិតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការល្អរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរកម្ពុជាជប៉ុនដែលតាមរយៈនេះជប៉ុនបានផ្ដល់ជំនួយយ៉ាងច្រើនដល់ការអភិវឌ្ឍនៅកម្ពុជាដូចជាកាស្ដាហេដ្ឋារចនាសម្ព័ន្ធមានស្ពានថ្នល់បណ្ដាញទឹកស្អាតនិងលូបង្ហូរទឹកក្នុងទីក្រុងភ្នំពេញជាដើមជាមួយគ្នាដែរសម្ដេចវិបុលសេនាភក្តីសៃឈុំក៏បានថ្លែងអំណរគុណផងដែរចំពោះរដ្ឋាភិបាលជប៉ុនដែលបានគាំទ្រសំណើរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសូមឲ្យជប៉ុនជួយគាំទ្រលើការរៀបចំប្រព័ន្ធបោះឆ្នោតតាមបែបបច្ចេកវិទ្យាទំនើបដោយស្វ័យប្រវត្តិសម្រាប់ការបោះឆ្នោតនៅកម្ពុជានាពេលអនាគតខាងមុខនេះបន្ទាប់ពីបានប្រារព្ធពិធីឈាបនកិច្ចយ៉ាងមហោឡារិកអធិកធមក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់នៃព្រះករុណាជាអង្គម្ចាស់ជីវរតបូរព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2015កន្លងទៅនេះអភិធិធរបស់សម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមត្រូវបានក្រុមប្រឹក្សានិងបុត្រាមន្ត្រីដង្ហែមកតម្កល់ទុកគោរពបូជាក្នុងភូមិគ្រឹះលេខ12ក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញដែលឡែកនៅព្រឹកថ្ងៃ5កើតខែបឋមមេសានឆ្នាំមមែសព្វស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី20ខែមិថុនាឆ្នាំ2015នេះលោកជំទាវញ៉ែមសខនសុខេងព្រមទាំងឯកឧត្តមលោកជំទាវជាបុត្រាបុត្រីនិងក្រុមគូសាបានយាងនិមន្តសម្ដេចព្រះអគ្គមហាសង្ឃរាជធិបតីទីវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាព្រះឧត្តមវង្សាមង្រានិងព្រះថេរានុថេរៈសរុបចំនួន9ព្រះអង្គសូត្រមុនចម្រើនព្រះបរិត្តពិស្ដាដែលឆ្លងបញ្ចប់កម្មវិធីបុណ្យដើម្បីឧទ្ទិសកុសលផលបុណ្យជូនញាណខណ្ឌសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមដែលបានធ្វើមរណកាលអស់រយៈពេល12ថ្ងៃកន្លងទៅហើយនេះពិធីនេះបានប្រព្រឹត្តទៅតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាដែលមានរូបនៅបទនមស្ការសមាទិសិលតាមសិក្ខាបទជាកិច្ចរំលឹកនឹកដល់គុណបុណ្យព្រះរតនត្រ័យពិសេសរំលឹកដល់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងដែលព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធសម្ញាណនិងពុទ្ធវិន័យដ៏វិសេសវិសាលបន្សល់ទុកឲ្យពុទ្ធបរិស័ទគ្រប់ចំនួនគោរពប្រតិបត្តិរហូតដល់ពេលបច្ចុប្បន្នពុទ្ធអាវាទនិងពុទ្ធវិន័យរបស់ព្រះអង្គគឺជាប្រទីបបំភ្លឺផ្លូវដល់មនុស្សលោកគ្រប់រូបឲ្យប្រកាន់ខ្ជាប់នៅអំពើល្អអំពើជាកុសលលះបង់អំពើបាបអំពើជាអកុសលសាងនៅកុសលទានតម្កល់ទុកសម្រាប់អនាគតជាតិម្យ៉ាងវិញទៀតការគោរពប្រណិប័តដឹងគុណចំពោះមេត្តាបិតាទាំងរូបលោកនៅមានអាយុសង្ខារឬមរណកាលទៅហើយក្តីដោយដែលសម្ដេចឯកឧត្តមលោកជំទាវជាក្រុមគូសានិងកូនចៅបាននឹងកំពុងប្រតិបត្តិជារៀងរាល់ថ្ងៃគឺជាសក្ខីភាពបង្ហាញអំពីក្តីកតញ្ញូកតវេទិតាធម៌ដ៏ប្រសើរថ្លៃថ្លាបំផុតឆ្លើយតបទៅនឹងគុណបំណាច់ដ៏ធំធេងដែលសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមមានចំពោះក្រុមគ្រួសារកូនចៅនិងសង្គមជាតិទាំងមូល
លំដាប់អំពីបទនមស្ការសមាទានសិលថ្វាយបង្គំព្រះពុទ្ធរូបនិងថ្វាយបង្គំព្រះសង្ឃចប់សពគ្រប់លោកជំទាវញ៉ាំសខនសខេងនិងឯកឧត្តមលោកជំទាវជាបត្រាបត្រីសម្ដេចអគ្គមហាធម្មពុទ្ធិសាលបានអញ្ជើញថ្វាយប្រគេនទេវវត្ថុនិងបវរណាចតុបច្ច័យថ្វាយប្រគេនសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះឧត្តមវង្សានិងព្រះថេរានុថេរៈទាំង9ព្រះអង្គដែលក្នុងមួយអង្គប្រគេនអង្ករ100គីឡូក្រាមស្ករស25គីឡូក្រាមមី1កេសធំទឹកសុទ្ធ2កេសទឹកក្រូច4កេសទឹកគោ1កេសទឹកផ្លែឈើ2កេសសាបក1និងបច្ច័យ2លានរៀលសុខាយាទុតិយ៉ាងបេតតិយ៉ាងបេតយ៉ាងបេអូពុទ្ធព្រះសង្ឃដ៏ចម្រើនហើយអូពុទ្ធព្រះសង្ឃដ៏ចម្រើនហើយយើងខ្ញុំបករណាទាំងឡាយបានចាត់ចែងនាំមកហើយចង្ហាន់សង្ឃផាត់ព្រមទាំងបរិខារទាំងឡាយមកតម្កល់ទុកក្នុងទីនេះសូមលំអោនកាយថ្វាយចំពោះព្រះសង្ឃមានព្រះពុទ្ធរូបស្នងព្រះអង្គជាប្រធានមកពុទ្ធព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃមេត្តាទទួលនៅចង្ហាន់សង្ឃផាត់ព្រមទាំងបរិខារទាំងឡាយដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីព្រះបរមសុខឧទ្ទិសជូនចំពោះព្រះវិញ្ញាណក្ខន្ធសម្ដេចអគ្គមហាធម្មពោធិសាលជាស៊ីមលោកជំទាវញ៉ែមសឿនព្រមទាំងញាតិកាសាច់សាលហិតទាំង7សន្តានហើយលោកបានធ្វើការកិរិយាលោកនេះទៅកាន់លោកខនាយផងដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់យើងខ្ញុំបករណាទាំងឡាយផងកាលជាយូរវែងទៅអស់វរៈ2ដងផងវរៈ3ដងផងក្រោយពីបវរណាទទួលនៅទេវវត្ថុអមដោយបច្ច័យរួចមកសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះឧត្តមវង្សានិងព្រះសង្ឃគ្រប់ព្រះអង្គបានសូត្រពុស្ដាបាឆ្លងទទួលបញ្ជូននៅកុសលផលបុណ្យដែលកើតឡើងក្នុងពេលនេះជូនយានខណ្ឌសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមសូមយានខណ្ឌរបស់សម្ដេចបានមកទទួលនៅមរណផលដែលក្រុមគូសានិងបុត្រាបុត្រីឧទ្ទិសជូនក្នុងពេលនេះនិងសូមឲ្យអំណាចនៃអនុសង្ឃទាំងឡាយដែលសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមបានសាងឡើងសម្រាប់ជូនជាតិមាតុភូមិក្នុងមួយជីវិតរបស់សម្ដេចកន្លងទៅនេះសូមជួយទ្រទ្រង់យុទ្ធយងយានខណ្ឌសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមដែលបានធ្វើមរណកាលទៅហើយនេះសូមបានចាប់បដិសន្ធិក្នុងឋានដ៏ខ្ពង់ខ្ពស់និងប្រកបដោយបរមសុខដើម្បីឃ្លៀងឃ្លាតឡើយមួយផ្នែកនៃកុសលផលបុណ្យនេះក៏សូមឧទ្ទិសជូនយានខណ្ឌលោកជំទាវញ៉ែមសឿននិងឧបការីជនមេត្តាបិតាញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកឯនេះខាងមុខហើយនោះសូមយានខណ្ឌអ្នកទាំងអស់នោះបានប្រសើរសុខដល់សុគតិភពកំបីអខានឡើយ
នៅក្នុងឱកាសដ៏ក្រៀមក្រំនេះដែរដោយឆ្វេងយល់អំពីគុណបំណាច់ដ៏ធំធេងរបស់សម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមដែលជាឥស្សរជនមួយរូបក្នុងចំណោមឥស្សរជននៃប្រវត្តិសាស្ត្រជ័យជំនះ7មករា1979ដែលបានបង្កើតឲ្យមានព្រះពុទ្ធសាសនាឡើងវិញដោយបានបំពោះព្រះសង្ឃខ្មែរ7អង្គដំបូងគេនាសម័យកាលនោះហើយព្រះសង្ឃមួយអង្គក្នុងចំណោមព្រះសង្ឃ7អង្គដែលត្រូវបានបំពោះដោយសម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមនោះគឺសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេពវង្សតាមរយៈប្រវត្តិនៃអនុស្សាវរីយ៍នេះទើបសម្ដេចអគ្គមហាសង្ឃរាជាធិបតីទេពវង្សបានបវរណាសូមពីលោកជំទាវញ៉ែមសខនសខេងនិងលោកជំទាវឯកឧត្តមជាបុត្រាបុត្រីនៅរូបថតរបស់សម្ដេចអគ្គមហាធម្មពុទ្ធិសាលជាស៊ីមដើម្បីយកទៅតម្កល់នៅក្នុងវត្តបណ្ណាឡោមទុកជាទីសក្ការៈបូជាសម្រាប់ព្រះសង្ឃនិងពុទ្ធបរិស័ទចំណុះជើងវត្តនៅទីស្តីការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ